មើលព័ត៌មានទី4ដែលយើងបានប្រាប់បានជម្រាបបងប្អូនជាពលរដ្ឋរួមតំបន់ក្បាលឆាយនេះមានការចាប់បងប្អូនជាពលរដ្ឋឃុំឃាំងណាហើយមានការដោះស្រាយព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016គណៈកម្មាធិការខេត្តបានយកគ្រឿងចាក់ទៅកាយព្រំការពារព្រៃក្បាលឆាយនៅចំណុចក្រុង21ភូមិ1សង្កាត់1ក្រុងសៀមរាបគណៈនោះដែរត្រូវបានប្រជាពលរដ្ឋនៅតំបន់នោះស្រែកត្រហោយំសូមអាជ្ញាធរអនុគ្រោះដល់ពួកគាត់ដោយសូមរស់នៅទីតាំងដដែលនឹងសំណូមពរដល់សម្ដេចតេជោជួយអន្តរាគមន៍តែបន្ទាប់ពីលោកសមុទ្រសុធិររិទ្ធប្រធានមន្ទីរបរិស្ថានខេត្តសៀមរាបបានណែនាំពួកគាត់បន្តិចក្រោយមកពលរដ្ឋមួយចំនួនសម្រេចទៅមើលទីតាំងដីដែលខេត្តត្រៀមដោះដូរជូនពួកគាត់តែមួយចំនួនទៀតនៅមិនទាន់យកព្រមដោះដូរនៅឡើយទេបាទសូមស្ដាប់បទសម្ភាសជាមួយនឹងប្រជាពលរដ្ឋដាំដំណាំដាំដោះបានប៉ុណ្ណឹងដាំឈើដាំស្វាយខ្ញុំមានផ្លែហូបអស់ហើយហើយខ្ញុំទៅនៅនោះដាំឈើខ្ញុំនៅណាទៀតសុំគុំបេងប្រជាជនឲ្យចេញពីកន្លែងនេះនៅថ្ងៃហើយសុំឲ្យជីកកាញ់ឲ្យជីកចូលព្រៃហើយប្រជាជននៅកន្លែងណាសុំឲ្យនៅកន្លែងហ្នឹងពួកឯងដំណាំដាំដោះដាំបានផ្លែស៊ីអស់ហើយមិនចង់រស់រើចេញទៅណាទៀតទេហើយដីនៅនៅរាល់ថ្ងៃនេះតែលុយរត់មកពេញគេទេសងគេមិនបានរួចផងឥឡូវគេចង់មកទៅហើយចង់ឲ្យខ្ញុំទៅនៅកន្លែងផ្សេងឲ្យខ្ញុំរស់ផ្ទះនឹងទៅនៅមិនមែនរស់ព្រៀមបានទៅនៅព្រៀមវាតែងតែខូចខាតហើយជីវភាពខ្ញុំរត់ថ្ងៃរត់ម៉ូតូដុតហើយឲ្យខ្ញុំគ្រួសារខ្ញុំនៅណាហើយសាលារៀននៅនឹងក៏រៀងចិត្តហើយគាត់គិតនាំកូនដាក់ទៅពេលមកក៏រៀនមកកូនចេញគាត់គិតទៅយកបាទឡើយសកម្មភាពនេះនៅឆ្ងាយពីណាបន្ទាប់ពីប្រជាពលរដ្ឋមួយចំនួនគាត់ព្រមទៅមើលនៅការដោះដូរដីថ្មីហើយពលរដ្ឋមួយចំនួននៅតែបន្តស្រែកយំដោយគាត់បានលើកឡើងថាដើមឈើធំធំដំណាំធំធំមកហើយបាទគាត់អត់ចង់ទៅទេឥឡូវនេះនាំអារម្មណ៍បងប្អូនមកស្ដាប់នៅប្រសាសន៍របស់ដំជុនមានអភិបាលខេត្តប្រសិទ្ធិនុកដោយើងត្រូវតែគោរពច្បាប់ទាំងអស់គ្នាប្រជាជនយើងជាប្រជាជនដែលមានការគ្រប់គ្រងរបស់រដ្ឋបាលមិនមែនប្រជាជនបែកធ្វើអត់ដាទៅផ្ទៃយ៉ាងទេសូមឲ្យសារព័ត៌មានទាំងអស់ជួយលើបញ្ហាចូលរួមចំណែកគ្នាក្នុងការដាស់តឿនក្នុងការជួយឲ្យបងប្អូនប្រជារដ្ឋគាត់យល់ជាជំហរខេត្តគឺបាននិយាយអស់ហើយផ្សព្វផ្សាយគាត់អស់ហើយដោះដូរត្រៀមគាត់អស់ហើយប៉ុន្តែជាជំហរខេត្តអត់មានជំហរឲ្យក្រៅពីជំហរអនុវត្តអនុក្រឹត្យលេខ116ទេហើយបើសិនជាបងប្អូននៅតែជជែកមិនព្រមចាក់ចេញអានឹងគ្មានជំរឿនណាក្រៅពីយើងប្រើវិធានការច្បាប់ប៉ុណ្ណឹងហ្នឹងវាត្រូវអញ្ចឹងហើយអត់មានធ្វើបែបក្រៅពីនឹងការបណ្ដេញប្រជាជនចេញពីតំបន់ក្បាលឆាយចំណុច55មេតានេះមិនមែនជារឿងថ្មីឡើយប្រជាជនដែលបានមកតាំងលំនៅលើចំណែកដីអនុក្រឹត្យលេខ76ក្បាលឆាយនេះតែត្រូវបានអាជ្ញាធរខេត្តបណ្ដេញគ្រប់អាណត្តិអភិបាលខេត្តទាំងអស់តែរហូតមកដល់អាណត្តិអាដាមយឹមវិននេះក៏នៅតែបន្តបណ្ដេញមូលហេតុដែលរដ្ឋបាលខេត្តមិនអាចឲ្យគ្រប់គ្រងរួននៅទីតាំងនោះដោយសារហេតុផលដែលសារប្រភពទឹកស្អាតក្បាលឆាយសម្រាប់ប្រើប្រាស់ទូទៅខេត្តប្រសិទ្ធនោះតែយ៉ាងណាអាដាមស្រុនអភិបាលរងខេត្តប្រសិទ្ធនោះនឹងជាប្រធានគណៈកម្មការបានរៀបចំស្នើឲ្យបងប្អូននៅតំបន់ក្បាលឆាយនេះមេត្តាសហការជាមួយនឹងរដ្ឋបាលខេត្តដែលនាំគ្នាទទួលយកចំណែកដីដែលខេត្តរៀបចំជូននេះចំពោះទីតាំងដែលបងប្អូនរស់នៅបច្ចុប្បន្ននេះខេត្តនឹងរៀបចំដាំដើមឈើឡើងវិញសម្រាប់ជាប្រភពទឹកក្បាលឆាយដើម្បីប្រើប្រាស់ទូទាំងខេត្តសិនុបាទសូមស្ដាប់ការលើកឡើងរបស់អេដងតែមាន17ផ្ទះដែលចំកន្លែងកាយព្រំហើយយើងផ្ដល់អតិភិបចំពោះតែអ្នកដែលមានផ្ទះហើយរស់នៅជាក់ស្ដែងនេះតែយើងឲ្យទៅដោយមិនចាំបាច់ចាប់ស្នោទេយើងឲ្យរៀបចំផ្ទះដែលចំផ្លូវល្អដែលគេហៅថាជាការលើកទឹកចិត្តឲ្យគាត់ដែលគាត់បានស្ម័គ្រចិត្តឲ្យរុំរើផ្ទះទៅនៅមុនគេអញ្ចឹងយើងឲ្យអតិភិបគាត់គឺមិនបាច់ចាប់ស្នោគាត់យើងឲ្យទីតាំងដែលគាត់ល្អតែម្ដងតែគាត់បានយ៉ាងម៉េចហើយឃើញថាការលើកឡើងរបស់អាដាមយុនមីនទៅលើបងប្អូនប្រជាពលរដ្ឋដែលយើងនិយាយថាអនុក្រឹត្យការពីបាត់មុនបានចុះហើយបាត់ហើយក៏មានការបណ្ដេញបាត់ពីអភិបាលខេត្តមួយចំនួនទៅមួយចំនួនចា៎ប៉ុន្តែបាត់គ្រាន់តែជាការយល់ឃើញរបស់ធានអឹមបាត់ជាមួយនឹងកញ្ញារាំងសីទៅលើបាត់ផលដំណាំរបស់បងប្អូនប្រជាពលរដ្ឋឥឡូវនេះបើសានថាយើងនឹងមកចង់ឲ្យបងប្អូនប្រជាពលរដ្ឋគាត់
ដោះដូរកន្លែងកន្លែងនោះទៅអញ្ចឹងណាចាតើគាត់បានលើកឡើងថាយ៉ាងម៉េចគាត់លើកឡើងថាផលដំណាំគាត់ឥឡូវយើងគិតទៅផលដំណាំដែលគាត់ដាំនោះប្រហែលណាគាត់ចំណាយប្រហែលចាបាទគាត់ឆេលីអង្ការគាត់ទទួលផលណាគាត់ទទួលផលប៉ុណ្ណាដោះដូរគាត់ទៅហើយបើសិនជាបងប្អូនប្រជាពលរដ្ឋគាត់លើកឡើងថានៅទីនោះគ្មានភ្លើងគ្មានទឹកប្រើប្រាស់គ្មានសាលារៀនគ្មានវត្តអារាមតោះស្រ័យគាត់ទៅចាបាត់ធ្វើសាលាឲ្យកូនគាត់រៀនចាវត្តអារាមដែលគាត់ធ្វើបន់ទៀតនេះគាត់ទៅធ្វើបន់ចាបាត់ផ្លូវបាត់ល្អបាត់អ្វីដែលជាការលើកឡើងមកបងប្អូនប្រជាពលរដ្ឋយើងធ្វើឲ្យគាត់ទៅហើយធ្វើឲ្យល្អជាងមុនចាបើសិនជាបងប្អូនប្រជាពលរដ្ឋគាត់មិនទៅទៀតនឹងនេះជាកំហុសគាត់ហើយកំហុសគាត់ហើយខ្ញុំមិនជឿថាយើងធ្លាប់តែជិះវិញពីម៉ូតូវិញណាធ្លាប់ជិះអាកុបគេដោឲ្យជិះអាសង់ខ្ញុំមិនជឿថាមិនជិះអាសង់ទេចាបាទបើសិនជាល្អសម្រាប់បងប្អូនជិះរថខ្ញុំជឿថាគាត់មិនស្រែកជុំទេអញ្ចឹងតំណាងគាត់ប្រហែល1លានយើងអត់គាត់1លានទៅឬក៏1លាន2សែនទៅណាឲ្យគាត់ចាក់ចេញពីតំបន់ហ្នឹងទៅព្រោះថាតំបន់នេះជាតំបន់ដែលបាទអភិវឌ្ឍចាព្រោះថាដើម្បីយកទឹកស្អាតប្រើប្រាស់ទូទាំងខេត្តបរសៃនុអញ្ចឹងចំណុចនេះក៏សូមបងប្អូននឹងមេត្តាយល់យោគអធិស្ឋានផងដែរយើងការអភិវឌ្ឍវិតាយតែមានការប៉ះទង្គិចប៉ះពាល់ដល់បងប្អូនអញ្ចឹងសំខាន់តែយើងគួរតែរួមចំណាយក្នុងការអភិវឌ្ឍប្រទេសជាតិដែលយើងចំណាយនៅផលប៉ះពាល់នឹងបន្តិចបន្តួចរបស់ខ្លួនយើងទៅហើយយើងឃើញថាបាទសូមកុំប្រើកម្លាំងបាយណាមួយទៅលើបងប្អូនប្រជាពលរដ្ឋការចាប់ចងការឃុំឃាំងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋកាន់តែក្តៅក្រហាយចា៎នៅពេលដែលបងប្អូនប្រជាពលរដ្ឋកាន់តែក្តៅក្រហាយធ្វើឲ្យគាត់លែងចោចចោលលែងមានតែស្រែកសុំសម្លេចចា៎អន្តរាគមចា៎បាទដំណោះស្រាយមានច្រើនបាទវិធីណាក្នុងការដោះស្រាយសង្ឃឹមថាអាដាមយុនមីនបាទនឹងបាទធ្វើការងារនេះកាន់តែល្អប្រសើរបាទជៀសវាងទឹកភ្នែករបស់ប្រជាពលរដ្ឋបាទមិនចំណេញទេមិនរស្័យណោះចា៎នៅពេលដែលយើងធ្វើការងារនេះឲ្យបាទឲ្យបងប្អូនប្រជាពលរដ្ឋស្រែកយំអញ្ចឹងគាត់ឈឺចាប់មកជីវិតតែម្ដងចា៎